ស្កោត្នោតនិទានសូមស្វាគមន៍ រំចង់អូនដឹងទេ ពេលដែលអូនសោះផ្ការរំចង់បែបនេះទៅគឺអូនស្អាតជាងគេបំផុតនៅក្នុងភូមិរបស់យើងបងពិតជាមានសំណាងណាស់ដែលបានស្គាល់អូននិងបានធ្វើជាគូស្នេហ៍អ្នកគ្រូដ៏ចិត្តល្អម្នាក់នេះ បងសិតឯងនេះពួកកែនិយាយផ្អែមឲ្យអូនដែតដងហើយចុះបើថ្ងៃក្រោយអូនចាស់ទៅមុខមានស្នាមជ្រីវជ្រួញលែងស្អាតតើបងនៅតែនិយាយផ្អែមដាក់អូនបែបនេះទៀតដែរទេ មិនថាអូនខ្លាចទៅជាយាយចាស់សក់ស្កូវពេញក្បាលក៏បងនៅតែស្រឡាញ់និងថែរក្សាអូនរហូតដល់ចាស់កង់ខ្នងដូចគ្នានៅក្នុងបេះដូងបងគឺមានតែអូនម្នាក់គត់ បងសិតតែពេលណាទើបបងចូលស្ដីដណ្ដឹងអូនជាផ្លូវការម្ដាយអូនគាត់ចាប់ផ្ដើមសួរញឹកញាប់ហើយបង រំចង់ពេលនេះបងនៅតែរកប្រាក់មិនទាន់គ្រប់គ្រាន់សម្រាប់ថ្លៃទឹកដោះដែលនឹងអូននៅឡើយទេជីវភាពគ្រួសារបងសុតខ្សោយពេកសូមអូនចាំបងសិនទៅណាមិនយូរទេ ឆ្នាំក្រោយបងសន្យា បងសន្យាពិតមែនថាបងនឹងខំប្រឹងធ្វើការរកប្រាក់ចូលដល់នឹងអូនឲ្យបាន បងសន្យានឹងអូនបែបនេះច្រើនដងមកហើយពីមួយឆ្នាំទៅមួយឆ្នាំបងតែងតែសន្យាបែបនេះឲ្យអូនចាំបងរហូត រំចង់ឲ្យបងសំទោសអូនក៏ដឹងគ្រួសារបងខ្សត់ខ្សោយណាស់ដំណាំរបស់បងក៏មិនទាន់មានផ្លែផ្កាហើយបងក៏រកការងារធ្វើមិនទាន់បានទៀត ចាបងអូនមិនបន្ទោសបងទេផ្កាយមិនទាន់រះថ្ងៃណាមួយវាក៏គង់តែរះអូននៅតែរងចាំបងជានិច្ចមិនថាយូរយ៉ាងណាទេអូនសន្យាថានឹងរងចាំបងឲ្យតែបងកុំកុហកអូន អាភ្លឹកអញមើលណោះលឡុកនេះឈ្មោះមកគូនោះស្វីតដល់ហើយអាម៉ាបាញ់មកចាក់ៀមដាច់ផ្ងាឡូវហើយអញអាភ្លុកមាត់តិចតិចមកតិចលឺដល់ពួកគាត់ទៅអើយប្រវាយនឹងពួកគាត់មិនលឺទេទោះបីជាស្រែកក៏ពួកគាត់មិនលឺដែរព្រោះពួកគាត់រវល់តាស្វីតមិនចាប់អារម្មណ៍ជាមួយកូនចាប់កូនប្រៀបដូចចំពោះយើងទេអូយអើយអើយអើយ អាភ្លុអាភ្លុចពួកឯងធ្វើស្អីហ្នឹងចេះមកលបស្ដាប់មនុស្សធំនិយាយគ្នាទៅកើតចាស់ទៅមែនពួកឯងនេះ គ្មានទេបងសិនពួកខ្ញុំមកបាញ់កុកតាជម្រាបសួរអ្នកគ្រូហើយបងសិនហើយនាំអ្នកគ្រូមកធ្វើស្អីនៅក្នុងចំការនេះអ្នកគ្រូឡើងមុខក្រហមអាយនោះ គឺអ្នកគ្រូមកជួយស្រោចទឹកចំការបងសិតទេតាពេលនេះរសៀលណាស់ហើយអ្នកគ្រូទៅវិញហើយបងសិតខ្ញុំទៅវិញសិនហើយ បាទរំចង់ទៅមុនចុះបងប្រដៅអាក្មេងខូចពីរនាក់នេះសិនណាអាភ្លុអាភ្លុចពួកឯងចង់ស៊ីរំពាន់មែនទេមកមិនស្គាល់ពេលវេលារំខានរំគេរំខានឯងថ្ងៃនេះពួកឯងដឹងថាត្រូវហើយជួយផងជួយផងបងសិនចង់សម្លាប់ក្មេងបាត់មកហើយជួយផងអើយរត់ទៅរត់ទៅរត់ទៅ នេះកាឆយឯងដឹងរឿងអីនៅល្ងាចមិញអញឃើញអាសិតនិងអ្នកគ្រូរំចង់អង្គុយសាកសอกគ្នានៅវាលស្រែម្ដងទៀតហើយអញមើលទៅអាសិតច្បាស់ជាអត់លុយការទៀតហើយបានជាមុខវាក្រៀមដូចត្រីងៀតចឹង អូយចាំបាច់ទាយអីឆេបអើយអាសិតវារោតាំងកច្រកឆ្នាំងសឹងមិនចង់បានផងអាណិតតែអ្នកគ្រូរំចង់ទេចាំវាតាំងពីសក់ខ្មៅរហូតចង់ដោះស្កូវហើយមិនដឹងជាកាលបានការទេ តែកឆែបកឆោយវារឿងអីសុំចុះរូបហោ គឺរឿងអាសិតនិងអ្នកគ្រូរំចង់នឹងអានេះ អាយ៉ាបងស្តាងអាក៏មកកាឡាំងហោះនឹងមកជីកតុបអូពេកអាតិចកាវាផ្ទុះបែកដបទឹកឆេអ៊ីវអូអស់ឥឡូវហើយអា មិនទោះទេចុកលីអើយនេះជាម៉ាស៊ីនសន្សំសំចៃសង់ចំនួនថ្មីទើបតែឆ្នៃរួចជប់មិញនេះឯងមានតែវាមកគ្រឿចុកលីឯងចុកទៅខេត្តណាក៏លែងបារម្ភរឿងលុយចាក់សាំងទៀតហើយព្រោះតែម៉ាស៊ីននេះខ្លាំងស៊ីសាំងតិចជាអ្វីដែលគ្រប់គ្នាប្រាថ្នាសូមណែនាំ Dream Wonder 17 Pro Max លៀបព្រៃក្រឡាសិនទៅអញឆ្ងាញ់ជីបាច់ផ្សាយហុយតែលោបធ្វើឲ្យខ្ញុំជួច្រោះសឹងអាកឈាមទៅហើយ កុំបារម្ភអីប៉ែតចាតអារឿងបញ្ហាហុយផ្សាយនឹងខ្ញុំដោះស្រាយវាឲ្យបានឆាបឆាបនឹងយកម៉ូតូរបស់ខ្ញុំទៅលក់នៅឯទីផ្សារជប៉ុន ណែលោកពូអញស្ងាញ់នឹងលោកគ្រូពេទ្យចិនមានគេមកប្តឹងពួកខ្ញុំថាលោកពូបានបំពុលបរិស្ថានតើពិតមែនដែរទេ អ៊ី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 មួយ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 នៅនៅនៅចុងភូមិគាត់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 រាយេកាកាថាឆេឆេឆមារបស់គាត់ពពពផ្លៃម៉ូតូលោកពូសសស្លាប់បាត់ទៅហើយ ពិ កាធរអាឈីម៉ាលឺអីក៏អាយុខៃលេម៉ាឡេហាទើបតែជួបគ្នាព្រឹកមិញនេះសោះឥឡូវលឺតែចោលអួបាក់ទៅហើយចោលលួយដែលលឺជំពាក់អួអាណាគេសងអួទៅអាសេប្រំហាអាឈីម៉ាសៃលាប់ជារឿងពេចមែនទេ មឹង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 មែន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  ពេចធរពេចម៉ែហេ មិញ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 មែនទេឆៃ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 ម៉ាមេម៉ែវ ហារេចង់នេះតាសាក់ឆ្នាំណែនឹងមឹងទេហេយ៉ាអូកាតផៃអាឆៃម៉ាចាពាក់លុយអូច្រាងណាណា បានហើយបានហើយក្នុងនាមពួកខ្ញុំជាសន្តិសុខភូមិស្ករត្នោតនេះពួកខ្ញុំមិនបណ្ដោយឲ្យមានភាពអសន្តិសុខកើតឡើងឡើយសូមលោកពូអាញស្ងាញ់ជួយកាត់បន្ថយផ្សែងពុលដែលចេញពីម៉ូតូរបស់លោកពូនេះខ្លះទៅយល់ល្អមិនបាច់ផលិតក៏ល្អដែរដើម្បីឲ្យបរិស្ថាននៅក្នុងភូមិរបស់យើងស្រស់ស្អាតអូខេ យើងខំប្រឹងផលិតដាច់ថ្ងៃដាច់យប់ដើម្បីឲ្យស្រុកភូមិរបស់យើងជឿនលឿនតា ហឺមិនដឹងជាជឿនលឿនឬក៏ងាប់លឿនទេបើផ្សែងពុលតែយ៉ាងយ៉ាងនេះនោះសែបរ៉េតគួរតែបិទឃ្លាំងរបស់គាត់ចោលទៅខ្ញុំខ្លាចតាថ្ងៃណាមួយផ្ទុះឆេះដោយទាំងភូមិនោះទេ យីក្របំចាស់មកដាច់មកដាច់ចឹងហើយបានជាអត់ប្តី ក្រែងតាអាចស្ញាច់ឯងកំលោះចាស់ដែរតើអី បានហើយបានហើយអ្នកទាំងពីរមកតាបោឲ្យ4ម៉ែនមីងឆោមហើយតាត្រក់ក៏ដូចគ្នា អឺហើយមិនបានជាមករេកាយដល់លោកតាអញ្ចឹងតាមានដឹងរឿងអីហង មិនដឹងរឿងធ្វើអីដឹងខ្លួនឯងហើយចាស់ចាស់អស់ហើយឈប់និយាយដើមគេទៀតទៅទំនេរទំនេរគួរតែរៀនធម៌វិញល្អជាងប្រយ័ត្នតែខ្ញុំផាកពិន័យពីបត់បរិយាយគេទៅពួកអ្នកទាំង3 ហើយខ្លាំងបានតែជាមួយអ្នកទុនខ្សោយទេថ្ងៃមុនមានចៅលួចមន់យាយណយអត់ឃើញក្បាលពួកឯងទៅជួយចាប់ផងសំណាងហើយបានអាភ្លុកអាភ្លុចវាទៅចាប់ចៅនោះបានទាន់ ថ្ងៃមុនខ្ញុំរវល់ទៅប្រជុំនៅតាមខេត្តទើបបានជាខ្ញុំមិនបានមកជួយអន្តរាគមន៍នោះយកអេយកខ្លះទេ ចឹងខ្ញុំត្រីខពីកំប៉ុងនិងពងទាពីក្របមកជំពាក់សិនបានទេចឹងល្ងាចឡើងចាំខ្ញុំឲ្យអាភ្លុចយកលុយមកឲ្យ អាអាយ៉ាអាសិតជំពាក់អូច្រើនដងហើយណាតែអូខេអអូយយល់ថាលឺជាមនុស្សស៊ីមកត្រង់យកទៅចោះសងថៃថ្ងៃណាក៏បាន បានអរគុណហើយជឹកលី ហើយពិតជាគួរឲ្យអាណិតក្មួយសិនណាទឹកមុខមិនដែលរីកទេ មនុស្សលីអដូចជាគេហ្នឹងអាក្អឹមយូលេទេវតាប្រកបជាតាំងថែរក្សាហើយ សិតអើយមកវិញហើយអក្មួយ ហើយចឹកលីគាត់ថាម៉េចគាត់ឲ្យជំពាក់អត់ មិនអីទេមីងចឹងលីគាត់ស្រួលសឹងស្លាប់ហើយក្នុងភូមិរបស់យើងអ្នកណាអ្នកណាក៏ធ្លាប់ជំពាក់គាត់ដែរ មីងសុំទោសផងណាដែលគ្រួសារយើងក្រីក្រធ្វើឯងពិបាកហើយចាប់តាំងពីឪពុកម្ដាយឯងចែកឋានទៅមីងគ្មានសមត្ថភាពជួយរកលុយឲ្យឯងទៅដណ្ដឹងកូនគេបានមីងដឹងថាឯងពិបាកចិត្តរឿងអ្នកគ្រូរំចង់ មិនអីទេមីងខ្ញុំមិនដែលបន្ទោសមីងឡើយមីងចិញ្ចឹមខ្ញុំនឹងអាភ្លុចមកដល់ពេលហ្នឹងគឺមានគុណធំធេងណាស់ទៅហើយខ្ញុំគ្រាន់តែតូចចិត្តដែលខ្លួនឯងជាប្រុសពេញរូបពេញរាងដែរតែគ្មានសមត្ថភាពរកលុយការប្រពន្ធធ្វើឲ្យរំចង់នាងចាំខ្ញុំពីមួយឆ្នាំទៅមួយឆ្នាំ បងសិនកុំពិបាកចិត្តអីចាំខ្ញុំជួយរកលុយបង ប៉ប៉ាន់កូនចៃឯងចង់ទៅជួយរកលុយស្អីនៅក្មេងត្រូវតែខំរៀន ដែរអ្នកសយអើយកំពុងជជែកគ្នាពីរឿងអីនោះ អ្នកបឿនទេហីមកអង្គុយលេងសិនមកអ្នក នេះដែរអ្នកអើយខ្ញុំមានត្រីពីរក្បាលដែរទើបតែចាប់បានពីអ្នកអាភ្លក់ព្រឹកមិញហ្នឹងហើយអ្នកឯងយកទៅហូបខ្លះទៅ អរគុណហើយអ្នកបឿនឲ្យតែមានមហូបអ្នកបឿនឯងមិនដែលភ្លេចខ្ញុំទេចំណែកខ្ញុំវិញគ្មានអីជូនអ្នកបឿនឡើយ មិនអីទេមិនអីទេពួកយើងសុទ្ធតែជាអ្នកភូមិផលរបស់ជាមួយតើអ្វីដែលខ្ញុំអាចជួយបានគឺមានតែប៉ុណ្្នឹងឯង កើតអីអាសិតមកអង្គុយធ្វើមុខដូចអ្នកទោសចិត្តត្រូវប្រហារជីវិតចឹងវើយគិតរឿងរកលុយការប្រពន្ធមែនទេ ហើយគិតធ្វើអីអាសិតអើយមុខដូចឯងហ្នឹងទោះគិតដាច់សរសៃឈាមខួរក្បាលទៀតក៏រកលុយរាប់ពាន់ដុល្លារមិនបានដែរបើគ្មានលុយទេដេកផ្ទះដណ្ដប់ភួយទៅកុំទៅរំខានអ្នកគ្រូរំចង់អីទុកឲ្យគេទៅរកអ្នកមានអ្នកមានទៅ ដែរកញ្ឆែបកញ្ឆយពួកឯងទំនេរណាស់មែនទេបានជាដើរតែជាប់ពលិចក្មេងបែបនេះអាសិតវាជាមនុស្សស្មោះត្រង់ចិត្តល្អគង់តែមានថ្ងៃរិស័យឡើងទេប្រាប់ឲ្យហើយទៅ ក្មួយសិតអើយកុំទៅស្ដាប់សម្ដីពួកមាត់គ្មានគម្របនោះអីជីវិតមនុស្សយើងវាមិនក្ររហូតទេក្មួយឯងស្លូតបូតទេវតាច្បាស់ជាមើលឃើញមានបញ្ហាអីត្រូវតស៊ូកុំបោះបង់ណាក្មួយ បានជ័យ តោះពួកយើងនាំគ្នាទៅកញ្ឆែបកញ្ឆយពួកឯងក៏ទៅដែរទុកឲ្យអាសិតវាស្វែងរកដំណោះស្រាយវាឆ្លាតសឹងឲ្យអីតាតិចទៀតថាមិនត្រូវជន់ផ្អៀងភពយើងក៏អាចថាបានដែរ ណែអសរយើងទើបតែរកឃើញកំហើយថ្មីឯងចង់មានលុយលឿនទេវ៉យនេះណែថ្នាំពន្លឿនពេលវេលាបាញ់តាមមួយឆែតស្រូវដែលស្កកនឹងលូតលាស់ឡើងភ្លាមត្រឹមតែ10វិនាទីឲ្យយកទៅសាកល្បងទៅណាធានាថាបានផលកុំអាសិតកុំយកមិញគាត់យកទៅបាញ់សាកលើសក់របស់គាត់ឲ្យលើសក់របស់គាត់ជ្រុះនៅសក់តែ3សរសៃទេបើឯងយកទៅបាញ់ស្រែតិចស្រែលីអស់ទៅអាបើឯងពិបាកចិត្តពេកអាមកឲ្យខ្ញុំចាក់ថ្នាំសម្រួលសរសៃមួយជុលមកធានាថាញញឹមពេញមួយថ្ងៃតែម្ដងមិនអីទេពូមិនអីទេទុកឲ្យវាដោះធម្មតាទៅបានហើយអសតនេះឯងមិនជឿជាក់លើសមត្ថភាពរបស់យើងមែនទេយើងខំស្រាវជ្រាវដាច់យប់ណាស់